តើដាំដ ाम ឈើលើដីប៉ុន្មានដើម្បីបញ្ចុះការឡើងគំដៅអាកាសធាតុតើតំបន់ហុំដីប៉ុណ្ណាដែលគេត្រូវការដាំដ ाम ឈើដើម្បីបញ្ចុះការឡើងគំដៅសេតានាភិភាយផែនដីនិងបង្កើនគុណភាពខ្យល់ដូចមុនយុគសម័យបដិវត្តឧស្សាហកម្មគេត្រូវការដី900លានហិកតាកាកាប់បំផ្លាញព្រៃឈើគឺជាកត្តាមួយដែលចូលរួមចំណែកដល់ការកើនគំដៅអាកាសធាតុ ពីព <laughs> ្រ <h deleted> like ោះថាដាំឈើស្រូបយកកាបូនឌីអុកស៊ីតឬឧស្ម័នកាបូនីសអូដឺតាមរយៈការធ្វើរះស្មីសំយោគហើយនាំយកកាបូននេះទៅស្តុកទុកនៅក្នុងដីដូច្នេះការកកបំផ្លាញព្រៃឈើមានន័យថាជាការទុកចោលកាបូនកាន់តែច្រើននៅក្នុងបរិយាកាសដែលនេះដូចជាគំដៅផែនដីដូច្នេះមួយដើម្បីប្រយុទ្ធប្រឆាំងនឹងការកើនគំដៅសេតនភាពរួមបញ្ចូលការដាំដើមឈើដើម្បីបង្ការការស្រូបយកកាបូន នៅឆ្នាំ2019អ្នកសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យពហុបច្ចេកទេស ETH Zurich នៅប្រទេសស្វីសបានកេណ្ឌាចំនួនផ្ទៃដីទំនេរដែលនឹងត្រូវដຳដ ாம் ឈើបន្ទាប់មកមើលថាតើពួកវានឹងហុចផលដូចម្តេច បងយងតាមការផ្សព្វផ្សាយរបស់អ្នកសិក្សាស្រាវជ្រាវទាំងនេះនឹងត្រូវបានបោះពំផ្សាយនៅក្នុងផលិតកម្មវិទ្យាសាស្ត្រគឺថាវាអាចទៅរួចនឹងដាំដ ாம ឈើនៅលើផ្ទៃដី900លានហិកតាបន្ថែមពីលើព្រៃឈើដែលមានស្រាប់ដែលស្ថិតនៅលើផ្ទៃដី2.8លានហិកតារួចហើយពយកណ្ដាលនៃដំបានពោពេញដោយដ ாம ឈើស្ថិតនៅក្នុងប្រទេសចំនួន6បងយងតាមអ្នកសិក្សាស្រាវជ្រាវគឺមាននៅក្នុងប្រទេសរុស្ស៊ីសារ៉ូអាមេរិកកាណាដាអូស្ត្រាលីប្រេស៊ីលនិងប្រទេសចិន ការដຳមិនថែមនេះអាចរំដោះឧស្ម័នកាបូនិចពីបរិយាកាសចំនួន205,000តោនសម្រាប់ឧស្ម័នកាបូនិចដែលមានចំនួន300,000តោនដែលត្រូវកើមមិនថែមនៅលើផែនដីចាប់តាំងពីដំណាក់សតវតីទី19និងមុនការចាប់ផ្តើមយុគសម័យឧស្សាហកម្មដូច្នេះទោះបីជាវាមិនអាចទៅរួចនឹងត្រឡប់មកវិញកម្រិតមុនយុគសម័យឧស្សាហកម្មប៉ុន្តែព្រៃឈើថ្មីថ្មីនេះស្ទើរតែអាចលុបបំបាត់ការភាយឧស្ម័នកាបូនិចដោយសាសនាដីមនុស្ស ទោះបីជាវិធីនេះស្ថិតនៅលើក្រដាសតែដំណើរស្រ ாய் ហាក់ដូចជាមានការពេញចិត្តដែរប៉ុន្តែការដຳដ ாம் ឈើបន្តែមនៅលើផែនដីឲ្យបានពិតប្រាកដហាក់បីដូចជាការងារស្មុគស្មាញប្រសិនបើគេមានវិធីសាស្ត្រមិនគ្រប់ក្រាន់វាអាចទៅជាការបំផ្លាញទៅវិញការសិក្សានេះត្រូវបានគេមិនឲ្យដំណ័យច្បាស់សម្រាប់វិធីសាស្ត្រដ៏សាមញ្ញពេកដែលគេមិនយកចិត្តទុកដាក់ដល់ធៀបដល់ច្បាស់ទៀតដែលពាក់ព័ន្ធនឹងស្ថានភាពសពថ្ងៃដែលធ្វើឲ្យមានការកង្វល់ក្តៅសាតានភាពដ៏ពិតប្រាកដ សពថ្ងៃការកានកម្ដៅជាបន្តបន្ទាប់ហើយដែលកាន់តែញឹកញាប់អាចបំផ្លាញដ ாம் ឈើដែលតុនខ្សែបំផត់បង្កលធ្វើឲ្យស្លឹកឈើជ្រុះធ្លាក់និងរះស្ទះដោយការស្រូបយកកាបូនទៅស្តុកនៅក្នុងដីបើតាមការសន្មត់ប្រៃឈើថ្មីៗទាំងនេះអាចស្ថិតនៅក្នុងហានិភ័យនៃភ្លើងឆេះបំផ្លិចបំផ្លាញដែលបង្កឡើងដោយលក្ខខណ្ឌទៅតាមដំណបែបនានាដែលកាន់តែស្ងួតនឹងក្តៅហើយបើដ ாம் ឈើមួយដ ாம் ឆេះវាមានន័យថាជាការជះកាបូនទៅក្នុងបរិយាកាសវិញស្មើគ្នា ទោះបីវិធានការនេះគួរឲ្យតាក់ទាញចិត្តដំណាក់ស្រ ாய் ដែលរួមបញ្ជូលការបង្កើតពហុដងក្នុងការដຳដ ாம் ឈើប្រកាសណាវានៅមិនទាន់គ្រប់គ្រាន់ដើម្បីប្រយុទ្ធប្រឆាំងនឹងកํานានសាតានភិមនេះពេសសប្ដាហ៍នេះទេប៉ុន្តែការដຳដ ாம் ឈើអៃរួមបញ្ជូលទៅក្នុងដំណាក់ស្រ ாய் ដើម្បីអនុវត្តហើយការខិតខំប្រឹងប្រែងគួរតែយកចិត្តទុកដាក់ឲ្យបានល្អទៅលើការកាត់បន្ទោយអូស្មានផ្ទះកញ្ចក់ដែលការបំភាយបានឈានដល់កម្រិតឯកតកម្មខ្លាំងក្លានៅឆ្នាំ2021នេះ